ម៉ាស៊ីនបញ្ចេញសំណើមគឺជួយឲ្យបន្ទប់អ្នកនរគ្នាដែលមានសភាពស្ងួតរីងរៃហ្នឹងគឺឲ្យមានសំណើមធ្វើឲ្យស្បែកអ្នកនរគ្នាហ្នឹងក៏មានសំណើមជាងមុនផងដែរជាពិសេសបងបងដែលគាត់មានបន្ទប់ម៉ាស៊ីនត្រជាក់ដែលបើកម៉ាស៊ីនត្រជាក់មកយកតោភ្លឺអីព្រឹកឡើងអាចនឹងជួបប្រទះជាមួយបញ្ហាដូចជាស្ងួតស្បែកស្ងួតបំពង់កមានអាការៈថាបន្ទប់គឺស្ងួតជ្រើងហ្មងអញ្ចឹងដំណោះស្រាយដែលជូនបងបងបានល្អបំផុតនោះគឺដាក់ជាមួយនឹងប្រភេទម៉ាស៊ីនបញ្ចេញសំណើមហើយនេះគឺជាប្រភេទម៉ាស៊ីនបញ្ចេញសំណើមស៊េរីថ្មីរបស់ Xiaomi ដែលប្លែកពីម៉ាស៊ីន model មុនមុនច្រើនខ្លាំងមែនទែនដោយសារតែម៉ាស៊ីនមួយនេះគឺផ្ដល់សំណើមឲ្យអ្នកនរគ្នាដោយអត់មានបញ្ចេញចំហាយទេអ្នកនរគ្នាអាចឃើញបានឥឡូវនេះគឺខ្ញុំកំពុងតែបើកជាមួយនឹង mode ខ្លាំងបំផុតគឺអត់មានផ្សែងអីចេញមកទេគឺ mist free តែម្ដងហើយប្រភេទម៉ាស៊ីនមួយនេះផងដែរគឺ upgrade មួយទៀតនោះគឺមានជាមួយនឹងតម្រងមកជាមួយនឹងម៉ាស៊ីនផងដែរតម្រងនេះគឺជួយកម្ចាត់ជាមួយនឹងប្រភេទផ្សិតឬមួយក៏បាក់តេរីមេរោគផ្សេងផ្សេងហ្នឹងនៅក្នុងតម្រងនោះផ្ទាល់តែម្ដងមានតម្រងហើយក៏មានជាមួយនឹង UVC ក្នុងការកម្ចាត់មេរោគនោះបន្ថែមទៀតរហូតដល់ទៅ99%ដែរអញ្ចឹងម៉ាស៊ីនជាអ្នកនរគ្នាប្រើជាមួយនឹងម៉ាស៊ីនចំហាយទឹកមួយ model នេះគឺអ្នកនរគ្នានឹងទទួលបានជាមួយនឹងប្រភេទចំហាយទឹកដែលល្អធ្វើឲ្យសំណើមអ្នកនរគ្នានៅក្នុងបន្ទប់ហ្នឹងគឺអត់មានមេរោគបាក់តេរីអីនៅតោងទៀមនោះទេអញ្ចឹងម៉ាស៊ីនជាអ្នកនរគ្នាមានតម្រូវការជាមួយនឹងប្រភេទម៉ាស៊ីនចំហាយទឹកផ្ដល់សំណើមដល់ក្នុងបន្ទប់ខ្ញុំណែនាំ model ថ្មីរបស់ Xiaomi មួយនេះ។